សេចក្តីរាយការណ៍បានឲ្យដឹងថារ៉ុកកែត5គ្រាប់ត្រូវបានបាញ់ចេញពីអ៊ីរ៉ាក់សម្ដៅទៅកាន់មូលដ្ឋានទ័ពរបស់សហរដ្ឋអាមេរិកដែលស្ថិតនៅភាគអេសាននៃប្រទេសសេរីកាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះទីភ្នាក់ងារសារព័ត៌មាន Reuters ដោយផ្អែកទៅលើមន្ត្រីសន្តិសុខអ៊ីរ៉ាក់2នាក់នៅថ្ងៃច័ន្ទទី22ខែមេសានេះបានរាយការណ៍ថាយ៉ាងហោចមានរុយកាត់5គ្រាប់ត្រូវបានបញ្ចេញពីទីក្រុងសមើរបស់ប្រទេសអ៊ីរ៉ាក់សម្ដៅត្រង់មូលដ្ឋានយោធាអាមេរិក1ដែលស្ថិតនៅភាគអេសានប្រទេសសេរីកាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះនេះគឺជាការវាយប្រហារប្រឆាំងទៅនឹងកងកម្លាំងអាមេរិកដំបងបំផុតចាប់តាំងពីដើមខែកុម្ភៈមកជាពេលដែលក្រុមប្រដាប់អាវុធគ្រប់គ្រងដោយអ៊ីរ៉ង់ក្នុងប្រទេសអ៊ីរ៉ាក់បង្កើនការវាយប្រហារប្រឆាំងកងទ័ពអាមេរិកការវាយប្រហារនេះទៀតសោតកាលមានឡើងតែមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់លោកមូហាម៉េតសៃអាស៊ូដានីត្រឡប់មកពីបំពេញទស្សនកិច្ចនៅសហរដ្ឋអាមេរិកជាទីដែលលោកបានជួបជាមួយនឹងប្រធានាធិបតីអាមេរិកលោកโจ Biden នៅឯសហរដ្ឋវិមានប៉ុន្តែភ្លាមៗมันមានសេចក្តីរាយការណ៍លម្អិតអំពីការវាយប្រហារខាងលើនេះនោះទេដោយឡែកចលនាប្រដាប់អាវុធខាប៊ី Hezbollah នៅក្នុងប្រទេសអ៊ីរ៉ាក់នៅព្រឹកថ្ងៃច័ន្ទនេះបានប្រកាសថាកងកម្លាំងរបស់ខ្លួនបានសម្រេចចិត្តចាប់ផ្ដើមបើកវាយប្រហារឡើងវិញទៅលើកងទ័ពអាមេរិកនៅក្នុងទឹកដីអ៊ីរ៉ាក់ដោយមើលឃើញអំពីការរីកចម្រើនតិចតួចពាក់ព័ន្ធទៅនឹងកិច្ចចរចាស្តីពីការដកកងទ័ពអាមេរិកចេញពីទឹកដីអ៊ីរ៉ាក់កំឡុងទស្សនកិច្ចរបស់លោកស៊ូដានីនៅក្នុងទីក្រុងវ៉ាស៊ីនតោនកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកកម្ពុជា